តែលើកបងវិញទៅទៅដល់ចောင်းនឹងបងតាលើនេះលើហ្នឹងមកមកទៅដល់ក្លាម7អូមកក្នុងនេះមាត់ដូចបាយពុះអូដល់ខាងទៅទៅលេងរយៈហ្នឹងហើយនឹងនេះទៅដាប់អស់ហ្នឹងលើអានេះចាក់ទៅដល់ឡាយទៅមកដាក់ស្មាតហើយអានេះទៀតទៀតត្រង់មានមកគេហ្នឹងមានទេមានហ្នឹងយ៉ាងណានេះជាមកគេបើមកគេហ្នឹងហ្នឹងឯងអត់មើលដល់មកស្គាល់យើងស្គាល់ទៅពីនេះដៃឆ្វេងយើងប្រឡែងទៅធម្មតាហ្នឹងយើងប្រវត្តិដៃស្ដាំទៅវាខ្លាំងមើលបងប្អូនតម្រៀនជាលើកទី1ដែរគ្នាបានតែទីបានហើយអូនបងសាច់ខ្លែអាយ៉ាបន្តុកបន្តុកនេះទៅអីហ្នឹងបងប្រកបទាំងមកទាំងមកយកមកដៃគេមកយកសម្រាប់បងអស់ចាប់ពីសូកូនដាក់នេះទៅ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 ទមានລະបាប់ណាបងខ្លាចបបិនោះថាអាខ្ញុំអាខ្ញុំគេជីចុះអាបលាយគេជីចុះបានងៃធ្វើងៃមានណាមួយនេះវាតែទុកគេថាមានហប់ចាបលាយនឹងបលាយនឹងចម្លងឥឡូវញ៉ែញ៉ែបងប្អូនទាំងជំនាញបងទៅមូលថ្លឹងអត់មានស្បែកសូមឯបន្តិចបានចាប់មកផ្នែកទីទៅចាប់មកថាឡើងមកលើមកបានបានទីទៅបងតែខ្លាំងនិយាយមិញតែបានឃើញទេអាយក៏ដល់ឲ្យទៅខ្ញុំតតតហឹបអឺអានេះបោះទីទៅអ
ងទេអត់ផុតយ៉ាងនេះតោះកុំលឿនទៅទៀតមិនកើតទេអត់ណាស់ហ៊ីណាហេមើលអ្នកបងហើយនេះលាប់យ៉ាមួយឲ្យគ្នាធំហ៎ខ្លះគីឡូហ្នឹងគេលេងគេក៏គេក៏រុញយើងរត់នេះយើងខ្វាច់ទៅស្រែកចូលទៅលាប់យ៉ាមួយអានអានអានអ្នកដាំបាន20ហ្នឹងបានហ្នឹងមានភ្លៀងភ្លៀងអើទៅមកកន្លែងទៀតRabbit, I'm going to
មកមួយមកមួយដល់ទេហើយតែមកគេដាក់មុនទៅyou